ថ្ងៃនេះយើងចាប់ដើមលេងឡានទឹកតំណែងយើងចាប់ដើមចូលគូកឡានហើយទៅក្រោយដើម្បីយកនឹងទៅឲ្យភ្ញៀវសំខាន់វគ្គត្រង់នេះយើងត្រូវដឹកឲ្យពេញវិសិទ្ធរបស់គេចំណាយរយៈពេលមិន10ម៉ោងមួយទីបើអញ្ចឹងយើងមានទឹកហាទេដើម្បី skip ឲ្យដល់ទីតាំងដែលយើងយកតំណែងទៅឲ្យភ្ញៀវយើងមកដល់ត្រង់ចំណុចនេះដែលជាចំណុចដែលឲ្យលុយគេនៅតំបន់កុងត្រូលខណៈពេលនោះមេក៏ចាប់ដើមភ្លៀងហើយយើងបន្តធ្វើដំណើរទៅមុខទៀតមកដល់ចំណុចនេះភ្លេចមើលវឿនលេងជ្រុលបុករបងខឿនផ្លូវបាត់តែហ្វៃតែខូចខាត់តិចតួចត្រង់ចំណុចនេះជាចំណុចដែលប៉ូលីសឆែកនៅលើឡានយើងទីបំផុតយើងបានដល់ទីតាំងដែលយើងទម្លាក់អីវ៉ាន់ហើយដាក់នៅកន្លែងនេះវាអាចនឹងបាន experience បានច្រើនកន្លែងឃ្លាំងហើយយើងចាប់តាមមួយចែនេះជាលើកទី1ហើយដែលខ្ញុំមួយចែឡាននៅក្នុងកាប៊ីនប៉ុន្តែការអាចារ្យក្នុងកាប៊ីនវាពិបាកណាស់តែមានរបៀបមួយទៀតអាចជាមួយចែខាងក្រៅវាស្រួលជាងមួយចែក្នុងកាប៊ីនតោះយើងចាប់តាមមើលការអាចារ្យខាងក្រៅទៀត ។
ទីបំផុតយើងបានដល់គោលដៅរបស់យើងហើយយើងក៏បាន experience ក៏បានច្រើនដែរ